năng là bom bồn học này trong vô cái này ní khi chia chủng loại sòng khăn để nhóm trong chai để đào bom bồn học này trong vô ca thơ video video mu là hay là bảy ban chia vì muốn trong thơ video phò tới ọt tẹt tiếng đời sao là dương ọt đăng tha nẹo mưa nó cái trong ban bài mày vô tim mùi đó đời tha nợ bên đây là bốn nhưng ọt đăng trong thơ video là bốn dương tranh nói dương mùiចឹងណាជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកចង់ប្រាប់បងប្អូនពីវិធីចេះចោះតាមពិតពីមុនគឺខ្ញុំធ្វើអញ្ចឹងដែរធ្វើអញ្ចឹងទៅអត់ដើរទេបងប្អូនប្រហោះទៅបានបើសិនเพจថ្មីផង100 view 150 view អស់ហើយគេចប់ត្រឹមហ្នឹងហើយចំពោះចំណុចទី1ហ្នឹងដែរបើសិនជាបងប្អូនធ្វើដំបូងបែបអត់ដឹងតែបងប្អូនធ្វើយូរទៅបងប្អូននឹងចេះទៅហើយសំខាន់ខ្ញុំវាចង់ឲ្យបងប្អូនចាប់ផ្ដើមទៅធ្វើអ្នកដែលមិនទាន់ធ្វើគឺចាប់ផ្ដើមធ្វើបណ្ដោយទៅឆ្ងល់ហើយយើងអាចសួរអ្នកដែលនេះបានថាផ្ដើមពីដំបូងអញ្ចឹងចេញមកលៀបគឺយើងនិយាយយកតែម្ដងយើងដាក់ហ៊ុកគេហៅថាហ៊ុកអា3 second 5 second ដំបូងយើងចង់ដឹងតែអីឥឡូវឧទាហរណ៍ថាខ្ញុំចង់ចែកលេខមួយវីដេអូនេះសម្រាប់តែប្រុសឯងបើស្រីបាច់មើលអូមឡងអាហ្នឹងចូលតាក់បាត់ហើយស្រីគឺអត់អូសទៅណាហ្មងខ្ញុំចង់ចែកលេខអំពីអាចុច Facebook នោះថាកុំឲ្យមើលព្រោះអាហ្នឹងប្រុសគេលាក់និយាយតែអញ្ចឹងមករាប់និយាយតែមួយម៉ាត់ហ្នឹងឯងហើយវីដេអូអត់ត្រូវការវែងទេឥឡូវស្តង់ដារគេឲ្យ1នាទីកន្លះក៏ប៉ុន្តែបងប្អូន1នាទីកន្លះតាមពិតក៏នៅតែវែងដែរបងប្អូនយកច្បិចត្រឹម1នាទីចុងក្រោមមកបានហើយតែបើបានក្រោមកន្លះនាទីកាន់តែល្អវីដេអូយើងគឺរីកល្អមកក្រោមកន្លះនាទីក៏ប៉ុន្តែបើបបាក់ធ្វើក្រោម1នាទីហើយចំណុចទី2តើការចាប់ផ្ដើមធ្វើវីដេអូ TikTok ឬក៏វីដេអូ Reel ហ្នឹងដំបូងមានបញ្ហាប្រឈមអីខ្លះខ្ញុំចាប់ផ្ដើមសម្រាប់ខ្ញុំនេះគឺថតដំបូងភ្លាមគឺពិបាកខ្លាំងមែនតើគឺមាត់រឹងនិយាយអត់ចេញខ្លាចកាមេរ៉ាយប់ឡើងអញ្ចឹងខ្ញុំសេ script អង្គុយសេ script សិនព្រោះយើងអត់ចេះទៅសេដល់ម៉ោង2សេដល់ម៉ោង1 2យប់សេហើយស្អែកឡើងនៅអានហ្នឹងហើយតទៅពេលមើលឆ្លងតែតទៅពេលយើងយល់ពីវាទៅយើងធ្វើពីមួយថ្ងៃទៅវាខ្លាយជាទម្លាប់ទៅគ្រាន់តែទាញកាមេរ៉ាមកដាក់មកនិយាយយកនិយាយតែមួយម៉ាត់ហើយចំពោះប្រភេទ content ណាដែលខ្ញុំចាប់យកមកថតរាល់ដងគឺដូចជា3 4ដោយសារតែឥឡូវឧទាហរណ៍ថាខ្ញុំលក់ខោហើយយើងប្រាប់ពេលអំពីវិធីថតរូបអញ្ចឹងដល់ពេលដែលក្នុង Facebook ហ្នឹងឲ្យតែយើងចែករំលែកដឹង review វាឡើងហើយអញ្ចឹងធម្មតាតែគេឃើញយើងចែកថតរូបគេឃើញយើងស្លៀកខោហ្នឹងហើយអញ្ចឹងគេស្គាល់ផលិតផលយើងម្ដងតិចទី1 content ថតរូបទី2 content អ្វីក៏ដោយឲ្យតែបងប្អូនចេះដូចជាខ្ញុំយល់អំពីការចុចទូរស័ព្ទហ្នឹង technology អញ្ចឹងខ្ញុំអង្គុយថតទៅហើយខ្ញុំដាក់ខោខ្ញុំពីក្រោយអញ្ចឹងដល់ពេលដែល technology ហ្នឹងគេចង់ដឹងទៅយើងចែកគេ content ដែលឡើង view ខ្លាំងគឺជា content ដែលឲ្យប្រយោជន៍ដល់អ្នកមើលអ្វីដែលយើងឲ្យប្រយោជន៍ដល់អ្នកមើលគឺ view ឡើងហើយអញ្ចឹងខោយើងដាក់ពីក្រោយទៅគេឃើញខោតែបិទតែ technology ហ្នឹងវាអត់តាក់ទងមួយខោមែនក៏ប៉ុន្តែគេបានឃើញនិយាយទៅធ្វើម៉េចឲ្យគេឃើញដូចទាំងប៉ាណូពីដើមអញ្ចឹងយើងជួលគេដាក់ផ្លូវមនីវងមួយខែអស់រាប់ពាន់រាប់ម៉ឺនតែឥឡូវយើងគ្រាន់តែធ្វើអញ្ចឹងទៅគេឃើញរាប់លានអ្នកដូចគ្នាអញ្ចឹងបានន័យថាសម័យឥឡូវគឺវាខុសពីសម័យមុនអញ្ចឹងយើងត្រូវបត់បែនវាឲ្យទាន់